ហើយបន្តមកគឺខ្ញុំបាទសូមជូននៅរឿងថ្មីបាទពាក់ព័ន្ធទៅនឹងរឿងប្រជាពលរដ្ឋ392កោសានៅឯស្រុកអរ៉ាបាទរឿងនេះគឺខ្ញុំបាទបានផ្សាយម្ដងហើយបាទប៉ុន្តែពួកគាត់ហាក់បីដូចជាមិនអស់ចិត្តបាទនៅទង្វើមិនដោះស្រាយរបស់អាជ្ញាធរពាក់ព័ន្ធបាទអញ្ចឹងសូមឲ្យសហការីជួយចាក់សម្លេងរបស់ប្រជាពលរដ្ឋឲ្យទស្សនិកជនគាត់បានស្ដាប់ផងថាតើគាត់មានទុកកង្វល់របៀបម៉េចហើយគាត់ចង់ឲ្យសម្ដេចជួយរបៀបម៉េចបាទសូមចាក់សម្លេងបន្តិចមើលបាទអរគុណម្ដងគឺប្រជាពលរដ្ឋបាត់បង់ទឹកដីរបស់គាត់គឺដីស្រែចម្ការរបស់គាត់នឹងគាត់សូមមកកន្លែងនេះគឺដើម្បីចង់បង្ហាញរូបភាពដល់សម្ដេចណាគឺសម្ដេចប្រមុខរដ្ឋាភិបាលគឺសម្ដេចតេជោហ៊ុនសែនណានឹងជាឋានៈដឹកនាំរបស់យើងនឹងអស់គ្នាជាប្រជាពលរដ្ឋណាជាឡូគូនចៅមានរងគ្រោះណាមានទុកកង្វល់រសារតែរឿងបាត់បង់ដីធ្លីនៅក្រុមហ៊ុន HLH អញ្ចឹងការកន្លងដែលក្រុមហ៊ុន HLH ហ្នឹងបានឈូសឆាយតាំងពីឆ្នាំ2018អស់2008មកណានឹងតាំង2008មករហូតមកដល់បច្ចុប្បន្ននេះអឺអ្នកខ្លះក៏បានទទួលសំណងតិចតួចទៅអ្នកខ្លះភាគច្រើនគឺអ្នកមិនបានទទួលសំណងណាមិនបានទទួលសំណងជាពិសេសដីធ្លីហើយនឹងលុយនឹងជាដើមអត់បានទេអញ្ចឹងគឺឥឡូវនេះចំណងពររបស់ប្រជាពលរដ្ឋចង់បង្ហាញរូបភាពនេះដែលរងគ្រោះបាត់បង់ដីធ្លីនេះទៅដល់សម្ដេចតេជោហ៊ុនសែនណាជាឲ្យគាត់មេត្តាជួយដោះស្រាយជាបន្តហើយឲ្យផងជាបន្តអញ្ចឹងនេះសូមអស់លោកទាំងអស់ជាមន្ត្រីថ្នាក់ក្រមជាតិក្តីថ្នាក់ជាតិក្តីក៏សូមអស់លោកអ្នកទាំងអស់កុំឲ្យកូនចៅនឹងរងទុកកង្វល់យូរយារពេកណាយូរឆ្នាំពេកអញ្ចឹងសូមអត់ខ្ញុំបើតាមបណ្ឌិតមើលទៅសម្ដេចមានតែសម្ដេចទេដែលអាចដោះស្រាយបានបើថាថ្នាក់ក្រមគឺគ្មានទេបាទអត់មានដំណោះស្រាយទេមួយថាមួយរុញតែមួយរុញតែមួយណាខេតថាស្រុកថាខេតថាក្រសួងថាខេតចឹងទៅអញ្ចឹងបាទរយៈកាលកន្លងមកហ្នឹងបងបានដាក់ពាក្យបណ្ដឹងគ្រប់ក្រសួងអស់ហើយមែនណាបាទវាពាក្យបណ្ដឹងនោះវាគោដូចភ្នំបាត់ហើយគាត់នៅក្រសួងនានាហ្នឹងបើក្រសួងដែនដីវិញមកខេត7-8ដងនោះគាត់ទៅមួយថាមួយដូចតែគ្នាហ្នឹងខ្ញុំដឹងទីពឹងណាបើក្រសួងចង្អុលទៅនេះក្រសួងចង្អុលទៅនោះអញ្ចឹងហើយឡូហ្នឹងមានតែផ្ដាំផ្ញើទៅដល់សម្ដេចទេដែលអាចដែលដោះវិវាទនេះបានព្រោះវិវាទនេះគឺវិវាទធំណាស់រឿងអាញាធរប្រពន្ធនៅខាងក្រៅនៅខាងក្រមនេះមិនដឹងយ៉ាងម៉េចបានទៅដោះមិនចេញណាលៀបពោគិតទៅលៀបពោថាប្រជាពលរដ្ឋនឹងគណៈបកប្រឆាំងប៉ុន្តែមិនមែនទេប្រជាពលរដ្ឋនេះសុទ្ធសាធតែគណៈបកប្រជាជនហើយនឹងអ្នករងគ្រោះបាត់បង់ដីធ្លីណាទីណាបាទសូមជម្រាបអញ្ចឹងបាទសូមជម្រាបទាំងអស់ដល់ថ្នាក់ក្រុមជាតិទាំងអស់មេត្តាកុំលៀបពោបាទកុំលៀបពោថាអញ្ចឹងហើយឡងសូមអស់លោកអស់គ្នាសម្ដេចគឺរដ្ឋាភិបាលអាចជួយបានមានតែសម្ដេចតែជួយខ្លួនឯងនេះហ្នឹងហើយខ្ញុំជួយចាំមានអីទេស្រែក៏អត់ឃើញក៏អត់ទេដីមានតិចតួចហ្នឹងឥឡូវមានណាយកអស់លីងហ្នឹងមានអីទៅឪពុកម្ដាយមានតិចមិនតិចម្នាក់អស់លីងមានដីស្រែធ្វើនៅដីស្រែធ្វើទេបាទទស្សនិកជនបានស្ដាប់សម្លេងរបស់ប្រជាពលរដ្ឋហើយគាត់ថារឿងនេះគឺរឿងពីមួយទៅមួយអញ្ចឹងបានន័យថាដោយដោយរឿងអង្គបើប៉ោថាផាត់ដៃខ្ញុំហើយផាត់ដៃខ្ញុំហើយអញ្ចឹងប្រជាពលរដ្ឋគាត់មានតែជំនឿទៅលើសម្ដេចតេជោទេបាទហើយអញ្ចឹងពាក់ព័ន្ធនឹងរឿងនេះគឺខ្ញុំបាទសូមជូនសារបានខ្លះដើម្បីឲ្យទស្សនិកជនបានជ្រាបបើជាប្រមុខឬថាបាទបានជ្រាបបាទគឺប្រជាពលរដ្ឋទាំងអស់នេះគឺគាត់មានចំនួន392គ្រួសារបាទមកពី3សហគមន៍ក្នុងចំណោម6សហគមន៍បាទគាត់នៅឃុំតាពាំងជូភូមិច្រកទៀកបាទហើយភូមិចបក់ភូមិត្រាងបាទភូមិដបងវិញភូមិជំនប់ភូមិកន្ទួតភូមិក្រាំងពងរបាទមានភូមិច្រើនណាស់នៅក្នុងស្រុកអរ៉ាល់ហ្នឹងបាទគឺថាត្រូវបានក្រុមហ៊ុន HLH បាទដែលក្រុមហ៊ុននេះគឺគាត់ដាក់វិវត្តដំណោះស្រាយបាទគាត់បានដីសម្បត្តិសង្គមគិច្ចពីរដ្ឋប្រភេទណាយើងមិនដឹងទេបាទប៉ុន្តែប្រជាពលរដ្ឋគាត់បានអះអាងថាក្រុមហ៊ុននេះបានរំលោភយកដីរបស់ពួកគាត់ទាំង3សហគមន៍នេះ
ประมาณជាជាង1000เฮกตาជាង1000เฮกตาบ่าហើយដីទាំងនោះគឺពួកគាត់ធ្លាប់ประกอบการផលបាទបាទហើយគាត់មានវិវាទជាមួយក្រុមហ៊ុននឹងតាំងពីឆ្នាំ2008មកម្លេះ2008មកហើយដល់2018ហើយ10ឆ្នាំហើយអស់លោកនៅឯណាលោកអភិបាលខេត្តដូចយ៉ាងហើយដូចច្រើនហើយដែរបាទដូចជា2 3អាណត្តិហើយបាទអញ្ចឹងអភិបាលខេត្តក្រោយបាទសង្ឃឹមថាចុះបាទចុះវៃសំណាងបាទវីសំណាងវីសំណាងបាទសុំមេត្តាបាទសុំមេត្តាលោកចុះឬក៏រៀបចំរចនាសម្ព័ន្ធរបៀបមិនដើម្បីជួយជាប្រព័ន្ធព្រោះកន្លងមកធានាថាផ្សព្វផ្សាយរឿងដីធ្លីនៅខេត្តកំពង់ស្ពឺនេះដោយលោកវីសំណាងលោកបានជួយបាទចូលរដោះបាទន័យថាលោកទោះបីលោកមិនបានចុះផ្ទាល់ក៏លោកបានបញ្ជាក្រុមការងារឲ្យចុះធ្វើការងារដោះបាទបានជាលើហើយហើយបាទរឿងហ្នឹងអាការលោកពីចំណានគាត់បញ្ជាឲ្យទៅដោះនោះគឺរឿងបញ្ជាជួបពលរដ្ឋនៅភូមិសក់ងអាភូមិសក់ងហើយភូមិសក់ងបងប្អូនខេត្តគូស្វីដែរបាទហើយប្រជាពលរដ្ឋគាត់អរគុណណាស់ដល់លោកអាខេតកាលនោះបាទប៉ុន្តែឥឡូវរឿងដីនៅសក់ងទៀតគឺថាកំពុងតែពាក់ព័ន្ធជាមួយនៅតុលាការវិញទៀតបាទមានជនម្នាក់នោះគាត់អះអាងថាដីរបស់គាត់នៅទីនោះហើយគាត់បានប្តឹងជាមួយភាគីម្ខាងទៀតសូមឲ្យតុលាការរក្សាហាមឃាត់ដីនោះសិនអញ្ចឹងឥឡូវប្រជាពលរដ្ឋកៀងទៀតហើយបាទចាប់ដាំកៀងនៅព្រោះនៅក្នុងកណ្ដាប់ដៃតុលាការវិញតុលាការហាមមិនឲ្យលក់ជួលដូរប្រចាំឯទៀតហើយអញ្ចឹងប្រជាជននៅតែពិបាកដែរយើងសំណពរចេះកាត់អារឿងមុនរឿងយើងពងនិយាយកាត់រឿងទៅសំណតិចថាសូមឲ្យខាងតុលាការហ្នឹងឬខាងខេត្តបាទលោកវៃសំណាងមេត្តាឲ្យប្រជាពលរដ្ឋធ្វើបង្កប់ការផលសិននៅព្រោះថាកុំឲ្យទុកដីចោលបាទអស់លោករឿងឯងរឿងហ្នឹងសំខាន់ឲ្យជាប្រកកកាយផលសិនតែអ្វីដែលសំខាន់រឿងនេះត្រូវតែដោះស្រាយជូនគាត់ព្រោះអីអ្នកទិញអ្នកលក់មានផុសតាមគ្រប់គ្រាន់ហើយអ្វីដែលបន្តទៅទៀតសិតតែជារឿងមិនពិតប្រកបនឹងកើតឡើងហើយបាទអរគុណលោកប្រធានរឿងក្រុមហ៊ុន HLX នេះដែលថាពលរដ្ឋអះអាងថាក្រុមហ៊ុនរំលោភយកដីរបស់ពួកគាត់6សហគមន៍ក្នុងចំណោម3សហគមន៍នេះណាបាទហើយព័ត៌មានថ្មីដែលខ្ញុំទទួលបានបាទគឺមានក្រុមហ៊ុនភ្នំពេញ Sugar ភ្នំពេញ Sugar របស់អញ្ញាបាទភ្នំពេញ Sugar ហ្នឹងរបស់លោកអញ្ញាយុជំផាត់លោកផាត់ទៀតហ្នឹងបាទចូលមកហើយនៅក្រុមហ៊ុន Clay Patient និងក្រុមហ៊ុនកំពង់ស្ពឺ Sugar បាទក៏ចូលរួមចំណាយក្នុងការរំលោភយកដីរបស់សហគមន៍នៅទីនោះដែរប៉ុន្តែពួកគាត់មិនបានប្រាប់ពីចំនួនទេបាទប៉ុន្តែគាត់បាននិយាយថាគឺថាមានក្រុមហ៊ុនភ្នំពេញ Sugar ក្រុមហ៊ុន Play Patient និងក្រុមហ៊ុនកំពង់ស្ពឺ Sugar បាទកំពុងតែរំលោភយកដីរបស់ពួកគាត់ដែរបាទហើយដីនេះគឺខាងលោកអង្ញៃលីយុផាត់បាទបាទអញ្ចឹងហើយមានរឿងច្រើនណាស់នៅខេត្តកំពង់ស្ពឺនេះបាទអញ្ចឹងប្រសិនបើស្រុកឃុំខេត្តមិនចុះទៅដោះស្រាយទៅដល់ទីតាំងទេបាទគឺអត់ដោះចេញទេបាទអស់លោកបើឈរនៅអង្គុយតែបរោចាំតែមើលតែរបាយការណ៍នោះគឺអត់ចេញទេបាទព្រោះថាប្រជាពលរដ្ឋគាត់លំបាកណាស់ហើយអំបញ្ញវិញនេះប្រជាពលរដ្ឋនៅក្នុងស្រុកអរាលគាត់បានមានប្រសាសន៍ហើយគាត់ថាវិញពី1ទៅ1បាទគាត់ប្រកាន់តែឃុំថាមកស្រុកប្រកាន់តែស្រុកតែមកខេត្តដល់មកខេត្តខេត្តថាទៅក្រសួងហើយមកក្រសួងនគររូបនីយកម្មដំណោះជួនកាលមកខេត្តគាត់ឡើងមក7ដងបាទ7ដងមិនតិចទេណាគាត់ធ្វើដំណើរមកគាត់អស់លុយអស់កាក់អស់ពេលវេលាអត់បានបង្កបង្កើនផលទេបាទអស់លោកគិតថាប្រជាពលរដ្ឋនេះសិតតែជាអ្នកមានដូចអង្គការទាំងនោះដែរឬទេបាទសិតតែជាអ្នកក្របើសិតជាអស់លោកបដែបដោយគាត់ឡើងចុះមិនអស់លោកបានធ្វើឲ្យគាត់កាន់តែក្រហើយមិនអស់លោកថ្លៃនេះណាស់ដំណំល្អទេបាទរាជរដ្ឋាភិបាលបានប្រកាសយ៉ាងម៉េចបាទបំបត្តិភាពក្រីក្ររបស់ប្រជាពលរដ្ឋឲ្យទៅសល់ប៉ុន្មាន 7% ហើយឲ្យទៅសល់រហូតដល់អស់ឬក៏យ៉ាងម៉េចឲ្យរហូតដល់អស់បាទគេថាអត់មានអ្នកក្រីក្រតទៅទៀតប៉ុន្តែអស់លោកកំពុងតែបាទបាទថាបាននីមួយនីមួយនោះក៏កំពុងតែធ្វើឲ្យគាត់កាន់តែក្រថែមទៅទៀតដោយសារអីដោយសាររឿងមិនដឹងទាំងនេះហើយដែលអាជ្ញាធរខេត្តអាជ្ញាធរសុខាស្រុកអាជ្ញាធរឃុំសុទ្ធតែជាតំណាងប្រជាពលរដ្ឋដែលគោលដៅទាំងនោះ
អញ្ចឹងអស់លោកមានទូនីតិគ្រប់គ្រងសំបីថាអុកញ៉ាណាមួយនៅក្នុងដែនដីរបស់លោកក៏ជាកូនចៅរបស់លោកដែរមិនមែនជាមេរបស់លោកទេបាទបាទសំបីរបស់សម្ដេចតេជោគាត់នៅខេត្តកណ្ដាលក៏គាត់គ្រប់មេគាត់គ្រប់ចៅខេត្តគាត់ដែរបាទបាទប៉ុន្តែនៅក្នុងប្រទេសមួយគាត់ជាថ្នាក់ដឹកនាំកំពូលខុសគ្នាតែប៉ុណ្្នឹងទេបាទប្រជាពលរដ្ឋគាត់បានសំណូមពរអញ្ចេះគាត់ថាឥឡូវនេះគាត់អស់ជំរឿនហើយគាត់លែងមានជំនឿលើអាជ្ញាធរភូមិឃុំខេត្តគាត់ទៀតហើយបាទគាត់ទុកចិត្តតែលើសម្ដេចមួយទេអញ្ចឹងឥឡូវដល់សម្ដេចទៀតហើយបាទបាទអញ្ចឹងស្អីក៏សម្ដេចដែរអញ្ចឹងអស់លោកជាសេនាធិការលោកធ្វើអីខ្លះអត់ធ្វើបាទលោកលោកបើលោកធ្វើមិនឲ្យរឿងហ្នឹងឲ្យលើដល់សម្ដេចឲ្យបានដល់សម្ដេចគាត់ដោះឲ្យអស់លោកឲ្យលោកឲ្យលោកដោះនៅខាងក្រសួងនគរពាណិជ្ជកម្មទៀតបាទគាត់ចឹងដែរបាទគាត់ឡើងមកខែខែ7 8ដង7ដងយ៉ាងតូចហើយរឿងអីមិនចុកទៅមើលផងបាទជួយពួកគាត់ផងមើលហើយគាត់បានប្តឹងអស់ហើយគាត់ប្តឹងគ្រប់កន្លែងទាំងអស់បាទប៉ុន្តែហាក់បីដូចជាមិនហ៊ានប៉ះជាមួយក្រុមហ៊ុន XLA ទេសោះ XLA បាទហើយនៅក្រុមហ៊ុនភ្នំពេញ Sugar ភ្នំពេញ Sugar ភ្នំពេញក្រុមហ៊ុន Play Payson Play Payson ក្រុមហ៊ុនកំពង់ស្ពឺ Sugar អត់ហ៊ានប៉ះគេសោះបាទទោះបីជារំលោភយកដីពាណិជ្ជរដ្ឋក៏រំលោភឯងលោកបាទសួរថាអភិវឌ្ឍរបៀបម៉េចបាទការអភិវឌ្ឍរបស់លោកធ្វើឲ្យរីកកាត់ទុកដាក់ទាំងអាចឹងដែរបាទអញ្ចឹងពាក្យនេះមិនមែនថាពាក្យអភិវឌ្ឍទេគឺលោកមកបំផ្លាញប្រជាជនខ្មែរទៅវិញទេបាទដូចជាដីសម្បទានកន្លងមកដែលទទួលបានដីសម្បទានពីរដ្ឋាភិបាលអញ្ចឹងអស់លោកអត់បានទៅធ្វើអីនៅលើដីនោះទេអស់លោកទៅកាប់ចិញ្ច្រាំចូលផលប្រយោជន៍ពីដីនោះលោកឲ្យទៅសល់វារហោតាមទៅទេរហូតដល់ប្រហែល10ឆ្នាំនេះអស់លោកមានតើបានដាំអីនៅអស់លោកនៅចម្រុងចម្រាស់រឿងតាជាប់គុកជាប់ច្បាប់ព្រោះតែរឿងឈើបាទហើយអត់មានដែលឃើញជាប់អ្នកធំអ្នកធំទេជាប់តែប្រជាពលរដ្ឋជាប់អ្នកកសែតបាទបាទយកថ្លៃ 15,000 រៀលជាប់គុកអាគេស៊ីរាប់សិបលានដុល្លារអត់មានជាប់គុកសោះអាស៊ីលុយទាំងវ៉ាលីអត់ជាប់បាទហើយដាក់ឈើគេឲ្យធ្វើឈើហ្នឹងដើម្បីឲ្យជាផលិតផលនាំចេញទៅក្រៅប្រទេសអត់ទេអស់លោកយកទាំងដុំបាទលក់ទៅក្រៅប្រទេសបាទវាចម្លែកពេកហើយឥឡូវមកស្រែស្រូវនេះទៀតទាំងបាទគាត់យកដីស្រែរបស់គាត់បាទសួរថាគាត់មានអីបង្កប្រកានផលគាត់រស់ហើយប្រជាពលរដ្ឋរស់ដោយសារស្រែស្រូវហើយទៅលើដីហ្នឹងឯងបាទហើយបើទៅពាត់យកដីសម្បត្តិនេះរបស់ខ្ញុំនេះរបស់ខ្ញុំពិតណាស់នៅក្នុងហ្នឹងក៏យើងមិនគិតថាពីតំត្រូវយ៉ាងណានោះទេក៏ប៉ុន្តែគួរតែមានដំណោះស្រាយពីផលប៉ះពាល់ហើយអ្វីដែលយើងចង់និយាយនោះផលប៉ះពាល់គឺកើតអស់លោកកើតចេញពីអស់លោកអ្នកដឹកនាំក្នុងតែម្ដងគឺយ៉ាងម៉េចអត់បានដែលចុះទៅមើលដូចយើងនិយាយរឿងផ្លូវមិនលក់លក់ធ្វើឥឡូវធ្វើអញ្ចឹងឡើងមកដល់មាត់ផ្លូវរហូតដល់មាត់ផ្លូវម្ដងអញ្ចឹងបានទៅលើផ្លូវសាធារណៈផ្លូវកំពុងធ្វើចរាចរណ៍បាទអត់ខុសគ្នាទេលោកអត់មើលឥឡូវនៅស្រីស្រែនេះដូចគ្នាបាទទៅបំពេញទៅចង់បានដីរបស់គាត់ដែលកំពុងបកបកើនផលឥឡូវគាត់អត់បានដីបកកើនផលមិនជាពលរដ្ឋក្របាទលោកកំពុងតែអភិវឌ្ឍលើកំណត់ទុករីហើយបាទបាទដូចប្រជាពលរដ្ឋមិនក្រដោយសារអីដោយសារអស់លោកទៅអត់ឲ្យគាត់ធ្វើអត់ឲ្យគាត់ធ្វើយ៉ាងដីនេះនេះរបស់ខ្ញុំប៉ុន្តែអស់លោកសង្ឃឹមចេះដីហ្នឹងនៅជាប់នឹងផ្លូវហ្នឹងវាចេះអាចធ្វើចេះហ៎អរិយធម៌តែចេះបានប៉ុន្តែអស់លោកក៏បានគិតថាដីហ្នឹងដីរបស់ប្រជាពលរដ្ឋកំពុងបង្កបង្កើនផលដោយសារប្រជាពលរដ្ឋបង្កើនផលបានតែមួយរដូវមួយរដូវរបស់សាទេឥឡូវវាអញ្ចឹងលោកគិតថាឥឡូវផលដែលប៉ះពាល់វាប៉ះពាល់ទាំងសងខាងប្រជាពលរដ្ឋក៏អត់បានធ្វើចំការឬធ្វើស្រែឬក៏ដាំអីទាំងអស់បាទបាទហើយខាងក្រុមហ៊ុនក៏អត់បានធ្វើអីទៀតបាទបានធ្វើអីទៀតអត់ដាំទេព្រោះតែដាំប្រជាពលរដ្ឋក៏តតវ៉ាតតវ៉ាហ្នឹងបាទហើយប៉ុន្តែដល់ពេលប្រជាពលរដ្ឋទៅដាក់ក៏ខាងក្រុមហ៊ុនគេជួលគេជួលបលិសជួលទៅទៅជំទាស់ទៅចឹងបាទណែអញ្ចឹងបាននេះថាខាតទាំងអស់គ្នាខាងក្រុមហ៊ុនក៏បានធ្វើអីខាងប្រជាជនក៏បានធ្វើអីអញ្ចឹងមិនធ្វើឲ្យប្រជាជនក្រដែរបាទអញ្ចឹងមកថានេះគួរប្រជាពលរដ្ឋបានសំណូមពរទៅសម្ដេចទៅជួលបាទព្រោះសម្ដេចតែងតែអាកាត់បាទដាក់ភឹងភឹងហ្មងអញ្ចឹងប្រជាពលរដ្ឋថាសូមឲ្យសម្ដេចមេត្តាឃ្វាលបាទឃ្វាលស្បែកខ្លាបាទបាទក្នុងចំណុចណាមួយជួយទៅប្រជាពលរដ្ឋទៅហើយបើមិនចប់រឿងបាទនេះហើយគួរតែអាជ្ញាធរខេត្តបាទចុះទៅឲ្យប្រជាពលរដ្ឋបោះព្រំបាទ
កន្លែងណាដីប្រជាពលរដ្ឋតាមក្បាលដីនេះគឺព្រោះប្រជាពលរដ្ឋគាត់និយាយប្រាប់ខ្ញុំថាអ្នកខ្លះមានតែ 30A ហ្នឹងបាទ30A អ្នកខ្លះមាន1ហិកតាបាទមានអ្នកខ្លះទៅមានបងប្អូនច្រើនគេអាចធ្វើបានដល់10ហិកតាបាទបាទអញ្ចឹងក្នុងចំណោមប្រជាពលរដ្ឋ352គ្រួសារនេះគឺគាត់មានផ្ទៃដីសរុបជាង100ហិកតាបាទដូច្នេះពិបាកអីនឹងការដោះស្រាយជាបន្តប្រមូលប្រជាពលរដ្ឋទៅដល់ដីហ្នឹងទៅបាទសូមឲ្យបងប្អូនច្អល់បង្ហាញមើលដីបងប្អូនទាំងណាហើយនាំទៅបោះព្រំបោះព្រំហើយជិះ GPS ហ្នឹងថតមើលទៅហើយហើយតើប៉ះពាល់ដីសម្បត្តិសង្គមកិច្ចវិញមិនខ្មិចហើយដីសម្បត្តិសង្គមកិច្ចអញ្ចឹងរដ្ឋអាចអនុញ្ញាតបានតើបាទកន្លងមកសម្ដេចគេធ្លាប់មានប្រសាសន៍តើគាត់ថាដីម៉ែឯងឯងបានផងឲ្យគេបាទហ្នឹងសម្ដេចក៏បានមានប្រសាសន៍បាទអញ្ចឹងដីសង្គមកិច្ចនេះសួរដីម៉ែឯងឯងបាទអញ្ចឹងអាញាធរខេត្តមើលផងមើលបាទបាទរឿងអីក៏ចាំសម្ដេចយើងអីក៏ចាំសម្ដេចដែរគាត់ហើយលោកអុកញ៉ាអស់ទាំងនោះគាត់ក្រោមអំណាចរបស់ខេត្តរបស់លោកតាបាទឬអីថាលោកវិសំណាងមិនហ៊ានធ្វើការឬក៏លោកវិសំណាងខ្លាចខ្លាចលោកអីអង្គការតាំងប្រមាណបាទអង្គការនឹងអង្គការពីក្រុមហ៊ុនហ្នឹងបាទពី3ក្រុមហ៊ុនហ្នឹងបាទបាទដូចជាមិនមែនទេព្រោះនៅក្នុងនោះមានកូនសម្ដេចតេជោក៏ជាសំណាងរាជនៅខេត្តកំពង់ស្ពឺផងដែរបាទអញ្ចឹងលោកអភិបាលខេត្តគួរតែមិនបាច់ឲ្យមានការជឿក្បាលដល់សម្ដេចតេជោបាទបាទរៀបចំបាទរៀបជុំសំណាងរាជផងភាសាបាទរៀបចំសំគុំគ្រឿងនឹងយ៉ាងម៉េចដើម្បីដោះស្រាយប្រជាពលរដ្ឋដើម្បីឲ្យរួចរាល់មុនការបោះឆ្នោតបាទនៅជុំជាតិជារងរងនេះបាទបាទសង្ឃឹមថាលោកអបាលខេតនឹងទទួលយកសំណើរបស់ប្រជាពលរដ្ឋលោកត្រូវគិតថាប្រជាពលរដ្ឋ392គ្រួសារតើមានមនុស្សប្រមាណបាទហើយបើលោកមិនដោះស្រាយលោកនៅតែបដាបដោចឹងសួរថានៅថ្ងៃខាងមុខពេលបោះឆ្នោតសួរថាគាត់គួរបោះឲ្យអាណាមានផលវិបាកអ្វីបាទគួរគួរបោះឲ្យអាណាយើងពិចារណាទាំងអស់គ្នាបាទអញ្ចឹងកប3កុំឲ្យរឿងនេះគេថាកំតិចផេះមួយខ្លាយទៅជាអគិភ័យបាទឲ្យទៅជាកំតិចផេះមួយទៅជាគ្មានផេះបាទមានអីទាំងអស់សូមឲ្យដល់លោកងំគ្នាពលុតផេះហ្នឹងទៅបាទកុំឲ្យវាហុយចេញទៀតបាទអញ្ចឹងប្រជាពលរដ្ឋសង្ឃឹមថាអស់លោកនឹងពលុតរឿងនេះឲ្យចប់មុនបោះឆ្នោតបាទបាទហើយកុំឲ្យនាំអំពើទុកដល់ប្រមុខបាទព្រោះសម្ដេចរាល់ថ្ងៃបើតាមយើងឃើញសកម្មភាពរបស់គាត់បាទគាត់ធ្វើតកាងារក្នុងប្រទេសទេគាត់ធ្វើការងារទូកច្រើនណាស់បាទដើម្បីឲ្យពិភពលោកស្គាល់ប្រទេសកម្ពុជាថាជាប្រទេសដែលជឿនលឿនបាទដើរតន់គេឯងបាទមិនបន្ថយដោយការពីសម័យប៉ុលពតទេបាទយើងធ្វើសម្ដេចកំពុងតែធ្វើបោះជំហានមួយដើម្បីឲ្យមានស្មារតីស្មារតីនៅលើពិភពលោកហើយដើម្បីបំបត្តិភាពក្រីក្ររបស់ប្រជាពលរដ្ឋដែលងើបពីចំនួនប៉ុលពតមកគ្មានអីបាទដោយលោកសេចក្ដីតារបស់ខ្ញុំសុខសិនបាទចំនួនប៉ុលពតយ៉ាងម៉េចអញ្ចឹងយើងកំពុងតែនាំគ្នារួមដៃកសាងប្រទេសជាតិហើយ TNM ក៏ផ្សព្វផ្សាយតែរឿងដែលប៉ះពាល់នឹងសង្គមហើយបុគ្គលដែលធ្វើមិនល្អបុគ្គលដែលបានប្រព្រឹត្តផ្ទុយពីច្បាប់រដ្ឋបាទនោះសង្គម TNM ផ្សព្វផ្សាយហើយបាទបាទហើយនឹងពំនាំតំណែងជាច្រើនទៅជំរាបជូនដល់ប្រជាពលរដ្ឋក៏ដូចជាថ្នាក់ដឹកនាំបាទមានគ្រប់ស្ថាប័នទាំងអស់រួមទាំងថ្នាក់ដឹកនាំប្រទេសជាតិទាំងមូលនឹងជាពិសេសសម្រាប់ជួយរំត្រីនៃប្រទេសកម្ពុជា